ប្រទេសអ៊ីរ៉ាក់ចាប់ដ้ามគម្រោងផ្លូវនិងផ្លូវដែកក្នុងតម្លៃ17,000,000ដុល្លារដើម្បីភ្ជាប់អាស៊ីនិងអឺរ៉ុបនៅថ្ងៃសៅរ៍ទី27ខុឝសភាឆ្នាំ2023ប្រទេសអ៊ីរ៉ាក់បានប្រកាសពីគម្រោងតភ្ជាប់កំពង់ផែទំនេយ៍សំខាន់មួយនៅឆ្នេញសមុទ្រភាគខាងត្បូងប្រទេសរបស់ខ្លួនដោយស្ថាបនាផ្លូវដែកនិងផ្លូវថ្នល់ទូកកាន់ព្រំដែនជាមួយប្រទេសទូគីដែលមានតម្លៃចំនួន17,000,000ដុល្លារដើម្បីផ្លាស់ប្តូរសេដ្ឋកិច្ចរបស់ប្រទេស បន្ទាប់ពីសង្គ្រឹបនៅវិបត្តជាចរន្តទុស្សវ័តនេះបយងតាមការចិញ្ចផ្សាយដោយសារផេដាមីតរយទ័រនៅថ្ងៃទី27ខែឧសភាឆ្នាំ2023ការអភិវត្តផ្លូននេះគឺមានគុកបំណកតភ្ជាប់គំពងផែក கிர ែន្វានៅភ ieck កາງត្បូងប្រទេសអ៊ីរ៉ាក់ជាទីសម្បូទៅដោយប្រេងដើម្បីប្រែកคลายប្រតិទីនេះ អូតូជាមិឆៈមដុលដឹកជញ្ជូនទៅប្រនិតុគីនិងដើម្បីកាត់បន្តោយពេលលីធ្វើដំណើររវាងអាស៊ីនិងអឺរ៉ុបឲ្យដោយទំណឹងប្រេចិច្ចសួយអេដែរលោកហ្វាអានអាល់ហ្វាទូស៊ីអគ្គនាយកក្រុមហ៊ុន General Company Fort Ausira បានប្រាប់រយទើថាការអភិវឌ្ឍផ្លូវមិនមែនគ្រាន់តែជាផ្លូវសម្រាប់ដឹកជញ្ជូនទំនិញឬដឹកអ្នកដំណើរនោះទេ ដោយរដ្ឋាភិបាលអ៊ីរ៉ាក់បានប្រ ማ តមើលថារថភ្លើងល្បឿនលឿនដឹកជញ្ជូនទំនេញនិងដឹកអ្នកដំណើរមានល្បឿនរហូតដល់300គីឡូម៉ែត្រក្នុងមួយម៉ោងដោយភ្ជាប់ពីមជ្ឈមណ្ឌលឧស្សាហកម្មក្នុងស្រុកនៅខេត្តធម្មពោដែលអាចរុំបញ្ចូលបំពង់បង្ហូរព្រឹកនិងអូស្មန်បច្ចុប្បន្នសេវារថភ្លើងរបស់ប្រទេសអ៊ីរ៉ាក់ខ្សែមួយចំនួនរុំទាំងការដឹកជញ្ជូនព្រឹកមានការយឺតយ៉ាវនិងរថភ្លើងដឹកអ្នកដំណើរគឺត្រូវចំណាយពេលពេញមួយយប់ក្នុងការធ្វើដំណើរពីទីក្រុងបាដាដ តោបាសាដោយចម្ងាយពេលពី10ទៅ12ម៉ោងក្នុងចម្ងាយផ្លូវ500គីឡូម៉ែត្រលោកហ្វាតូស៊ីបាននិយាយថាប្រសិទ្ធបើកម្រងនេះចាប់ផ្ដើមដូចឆ្នាំ2024វានឹងបញ្ចប់ដូចឆ្នាំ2029លោកបាននិយាយថាទូបីជាអ៊ីរ៉ាក់វត្តមាន1ឆ្នាំឬ2ឆ្នាំឬ1ទសវត្សឬ2ទសវត្សក៏បានវាត្រូវតៃត្រឡប់មកវិញ1ថ្ងៃឬ1ថ្ងៃផ្សេងទៀតសង្ឃឹមថាថ្ងៃនេះគឺជាការចាប់ផ្ដើមនៃការវិលត្រឡប់របស់អ៊ីរ៉ាក់ ស <_an> ូមជម្រ mm -hmm. <_an> ាបថាផែនការអភិវឌ្ឍរយៈពេលយុរបស់អ៊ីរ៉ាក់កាត់មានឡើងចំពេលណាហេតារាជនាសម្ព័ន្ធប្រទេសបន្តខូយខានបាល់ទូបីជារដ្ឋថាបិบาลរបស់នាយករដ្ឋមន្ត្រីលោកមូហាម៉ាត់សាអ៊ីអាល់សូដានីផ្ដាច់ញាជំរុញឲ្យមានការសាងសង់ផ្លូវនិងស្ពានឡើងវិញក៏ដោយ